រាសីរបស់យើងអាចបង្ហាញឲ្យយើងដឹងពីជីវិតគូទៅថ្ងៃអនាគតរបស់យើងបានថ្ងៃដែលគាត់កើតថ្ងៃដែលគាត់កើតនឹងម៉ោងដែលគាត់កើតនឹងឯងនេះបញ្ជាក់ថាតើគាត់មានគូលើសពី1ឬអត់មនុស្សគាត់ចេញមកទោះបីជាគាត់មិនចង់ឲ្យមានពី3ប៉ុន្តែគឺមកអញ្ចឹងចង់ដឹងពីអនាគតជីវិតគូរបស់អ្នកជាមនុស្សបែបណាហើយគេបញ្ជាក់ទៀតថាតើរវាងប្រពន្ធទី1ប្រពន្ធទី2តើប្រពន្ធមួយណាដែលប្រពន្ធដែលល្អជាងគេពីក្មេងគឺគាត់គឺគាត់ប្រក្តីធម្មតាអញ្ចឹងណាគាត់អត់ថាគាត់ប្រុសគាត់ស្រឡាញ់មនុស្សស្រីធម្មតាគាត់ការមានកូនកូន1កូន2កូន3ស្រាប់តែពេលដំណើរជីវិតគាត់មួយនេះគឺវ័យចោលដែលគាត់ត្រូវដល់ស្រឡាញ់ភេទដូចគ្នាជួបគ្នានៅថ្ងៃសៅរ៍នេះវេលាម៉ោង7ដល់ម៉ោង 7:30 នាទីយប់ព្រោះហុងស៊ុយមិនមែនជារឿងងល់ហុងស៊ុយគឺជារឿងដែលពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រ